កម្ពុជាប្រកួតវិញ្ញាសាកូនខ្មែរគឺបានមកដល់ហើយបងប្អូនសម្រាប់ថ្ងៃទី7ខែឧសភាឆ្នាំ2023នេះនឹងចាប់ដើមនៅសាលមរតកដាជូវិលីមម៉ង2រុស្ស៊ីនេះតទៅមានរហូតទៅដល់10គូឯណោះនៅក្នុងនោះគូទី1កីឡាករកម្ពុជាម៉ាត់ធីរាដែលបងប្អូនស្គាល់ថាជាកីឡាករសធីរានឹងត្រូវប្រកួតជាមួយនឹងកីឡាករឡាវនៅក្នុងប្រភេទទម្ងន់45គីឡូក្រាមទី2 គូទី2គឺកីឡាករវៀតណាមនឹងប្រកួតប្រជែងជាមួយនឹងកីឡាករម៉ាឡេស៊ីនៅក្នុងប្រភេទទម្ងន់48គីឡូក្រាមគូទី3កីឡាករករណីវៀតណាមនឹងប្រកួតប្រជែងជាមួយនឹងកីឡាករករណីហ្វីលីពីននៅក្នុងប្រភេទទម្ងន់48គីឡូក្រាមគូទី4គឺកីឡាករសុខរីកូនីយ៉ាកម្ពុជានឹងប្រកួតប្រជែងជាមួយនឹងកីឡាករករណីភូមិមាសក្នុងប្រភេទទម្ងន់48គីឡូក្រាម ចំណុចទី4នេះគឺគូកម្ពុជាយើងដែរបងប្អូនណាសម្រាប់គូទី5គឺកីឡាករភូមិមាននឹងត្រូវជួបជាមួយនឹងកីឡាករហ្វីលីពីននៅក្នុងប្រភេទទម្ងន់60គីឡូក្រាមគូទី6កីឡាករឡាវនឹងត្រូវប៉ះជាមួយនឹងកីឡាករវៀតណាមនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមគូទី7កីឡាករនីវៀតណាមនឹងត្រូវប៉ះជាមួយនឹងកីឡាករនីឡាវនៅក្នុងប្រភេទទម្ងន់54គីឡូក្រាម គូទី8កីឡាករនីទូចច័ន្ទវតីរបស់កម្ពុជាយើងនឹងត្រូវប្រកួតជាមួយនឹងកីឡាករនីហ្វីលីពីននៅក្នុងប្រភេទទម្ងន់54គីឡូក្រាមគូទី9កីឡាករភូមិមៀនឹងត្រូវប្រកួតជាមួយនឹងកីឡាករហ្វីលីពីននៅក្នុងប្រភេទទម្ងន់71គីឡូក្រាមចំណែកឯគូទី10គឺកីឡាករវៀតណាមនឹងត្រូវជួបជាមួយនឹងកីឡាករម៉ាឡេស៊ីនៅក្នុងប្រភេទទម្ងន់71គីឡូក្រាម អញ្ចឹងបងប្អូននេះគឺជាសមាជិកភាពការប្រកួតបាកវគ្គដំងសម្រាប់វិញ្ញាសាគុនខ្មែរដែលយើងត្រូវប្រ rup នៅថ្ងៃទី7ខែឧសភានេះចាប់ដើមពីម៉ោង2រសៀលនេះឲ្យបងប្អូនណានៅឯសាលមរតកដាជូអញ្ចឹងបងប្អូនដែលបានរងចាំចូលរួមទស្សនាចិត្តគឺចិត្តបានប្រកួតនឹងបងប្អូនណាពេលនេះគឺកំពុងតែចិត្តដល់ម៉ោងដែរហើយចំណែកវិញ្ញាសាប្រដាល់សកលថ្ងៃនេះ នឹងត្រូវប្រកួតនៅម៉ង4តទៅនៅ OCIC នៅក្នុងនោះមានកីឡាករកម្ពុជាយើងនឹងកីឡាករនីចំនួន4រូបបងប្អូនណាមានកីឡាករនៅសតីកីឡាករវណ្ណាលីហៀងកីឡាករវែនរដ្ឋានិងកីឡាករឯយនុតអញ្ចឹងកីឡាករទាំង4នេះនឹងត្រូវប្រកួតនៅក្នុងម៉ង4ល្ងាចនេះហើយអញ្ចឹងកីឡាករកម្ពុជារបស់យើងវែនរដ្ឋាត្រូវជួបជាមួយនៅម៉ាឡេស៊ី កីឡាករនៅសុកទីនឹងត្រូវជួបជាមួយនឹងកីឡាករហ្វីលីពីនអញ្ចឹងចិត្តដល់បងប្អូនណាអេយនុតរបស់យើងនឹងត្រូវប៉ះជាមួយនឹងកីឡាករនីមីយ៉ាន់ម៉ាអញ្ចឹងនៅវិលីមម៉ោង4រោសៀលនេះល្ងាចនេះគឺនឹងមានការប្រកួតប្រដាល់សកលមួយទៀតអញ្ចឹងសង្ឃឹមថាកម្ពុជាយើងនឹងទទួលបានជោគជ័យទាំងអស់គ្នាបងប្អូនមានពីអេជូនពោកុំភ្លេចខមមិននៅខាងក្រោមវីដេអូដើម្បីជូនពោកីឡា ជនខ្មែរនឹងក៏ជាសកលរបស់យើងទទួលបានជ័យជម្នះហើយព័ត៌មានមួយទៀតនោះគឺចង់ប្រាប់បងប្អូនថាក ලා ការីខាន់ចេសាគឺទទួលបាននៅមេដ័យមាសមួយគ្រឿងហើយក្រៅឈ្នះក ලා ការីរបស់វៀតណាមមុននេះបន្តិចបាទការចែករំលែកខ្លីៗគឺសូមជប់ព្រមិយអរគុណច្រើនជំរាបលា